នឹងមានអ្វីកើតឡើងប្រសិនបើប្រទេសបូលីវីនិងប៉ារ៉ាហ្គាយរួមបញ្ចូលគ្នាជាប្រទេសមួយនេះពិតជានឹងធ្វើឲ្យអ្នកភ្ញាក់ផ្អើលខ្លាំងផ្នែកភូមិសាស្ត្រប្រទេសថ្មីមួយដែលគ្មានច្រកចេញទៅសមុទ្រធំយ៉ាងខ្លាំងនៅអាមេរិកត្បូងពីព្រំភ្នំអានសរហូតដល់វាលឆាកូផ្នែកសេដ្ឋកិច្ចធនធានលីធីមនិងឧស្ម័នពីបូលីវីបញ្ចូលគ្នាជាមួយថាមពលអគ្គិសនីពីទឹកដ៏វិបុលរបស់អ៊ីតៃពូក្នុងប៉ារ៉ាហ្គាយវានឹងក្លាយជាមហាអំណាចថាមពលរបស់ទ្វីបផ្នែកយោធាពួកគេនឹងត្រួតកាន់សន្តានដីសំខាន់នៃចន្លោះប្រទេសប្រេស៊ីល អាងសង់ទីន និងឈីឡេផ្នែកវប្បធម៌ទំនៀមបែបអានសប្រាស្រ័យជាមួយមរតកហ្គូអារ៉ានីអាហារសាទីញ៉ាស្ប្រាយជាមិត្តជាមួយស៊ូប៉ាប៉ារ៉ាហ្គាយ៉ាសូមស្រមៃមើលទង់ជាតិមួយចម្រៀងជាតិមួយនិងរដ្ឋធានីមួយដែលរួមបញ្ចូលប្រវត្តិពីរដែលធ្លាប់ត្រូវបែងចែកដោយសង្គ្រាមបើបូលីវីនិងប៉ារ៉ាហ្គាយរួមគ្នាជាប្រទេសមួយនោះអាមេរិកត្បូងនឹងប្រែប្រួលទាំងស្រុង។